អ្នកស្រីយើងសុភិតនិងលោកនាងសវ៉ាប្រុសនិងបុត្រលោកយើងសំរឿនអ្នកស្រីណៅសុភិតប្រុសនិងបុត្រលោកយើងសំអើអ្នកស្រីណុកកលាប្រុសនិងបុត្រលោកយើងអ៊ីងអ្នកស្រីសាស្រីម៉ងប្រុសនិងបុត្រអ្នកស្រីយិនស្រីពៅនិងលោកឆាន់សុវត្ថិប្រុសនិងបុត្រយុវជនអិនជាអិនដាលោកអិនតាណៃអ្នកស្រីលៀងចាន់ខប្រងទាំងបុត្រទាំងអស់គ្នាមូលមតិគ្នាជាឯកឆានប្រើគ្រប់ធ្វើពិធីបន់បច្ច័យគួរជូនសម្រាប់ជូនបច្ច័យគួរជូនឧបាសកចាស់ចាស់អុចចាស់អុចអ្នកស្រីប៉ែនណៃឧបាសកម៉ែនទីឧបាសិកាប៉ែនសម័យសម័យទៅសម័យសម័យតែនៅមានប្រជាជននៅពេលសំដៅមកទៅខ្ញុំនេះយកអីមែនយកអុយគេណាយកងាយគេណាយកងាយហើយយកទីអត់ទេណាទីអត់ទេទីក៏ទីដែរជាយកសម្ដែងនេះណាបងចៅធ្វើបងជូនហើយនិមន្តអង្គអាត្មាភាពសម្ដែងធម៌ទេសនាដែលជាធម្មកថាមុខយ៉ាងម្ចាស់ហើយក៏ធម្មកថាពេលឡើងថាណោតែឥឡូវនេះថ្មីទៅកលាតាមទឹកបុណ្យទៅមុនថ្ងៃមិញណាលើកវាថាមុនយូរក៏អត់ច្បាស់តែវាមុនពេកណាទៅមុនថ្ងៃមិញព្រោះចាំបាឡៅឥឡូវគឺមុនថ្ងៃមុនថ្ងៃហ្នឹងតែបានជួយទុកតែគាត់បានមកកាលពីឆ្នាំមុនមុនដែរកាលមុនមុនលយគាត់បានដែរពីតែខែមុនមកបើបើឡូវតែបងនិយាយចាំតាមហ្នឹងវាទៅប្រាប់គាត់ថាមក3ទីណាពីដែរចាក់មកវិញគាត់មកទៅចាំបងតាមបើបានឲ្យទាំងអស់ឲ្យខាងមកវិគុណចាយកូនជាងចូលឆ្នាំហើយដល់ទៅពេលអ្នកលោកគ្រឿងសំណងយើងជាពេលតែស៊ីម៉ង់អិត4-5,000ដុល្លារហ្នឹងគេថាសល់ខ្លាំងមកបាត់ជីមកចូលឆ្នាំអើចឹងក៏អារ៉ាចោលរវល់ទៅឲ្យលុយគេបានឲ្យយើងព្រោះឡើងមិនស្រួលដូចមុនណាញោមស្រួលទេទេសនាកាលមុនជារៀបក្រែតែអ្នកយំផលនេះតែចង់មកដំណើរការនេះក្រែលមុនកាលរបស់គេមកដល់គេដាក់តុកគេមិនគាត់ដាក់ការហ្នឹងអើហើយយើងមកដល់ទីកន្លែងទីគូឡានគេយករបស់ស្រួលហ่ะព្រោះតែគេពវាបង្កើតតាមតែអង្គុយសំយំចឹងហើយផ្នែកព្រោះលើកទៅទេហើយសំឡេងក៏បទោតាមមុនដាក់តោច្បាស់ចេះលោកកតាតើលោកដាក់តោដូចសៀវកៅសារៈអមេរិកអឺ
ដល់ចាប់បាត់បានហើយដល់ជាគាត់ទៅអត់ចង់ស្គាល់លោកទេកាលពីមុនមានតែចេះពាក្យបែសាស្អីឥឡូវបែតាហ៎ហើយមែនពាក្យលោកទេបើតោះគេមើលពួកគេនិយាយវាព្រៀលតាមពីវាអាចមកនឹងមកនោះវាអាចមកនឹងហ្នឹងវាហើយវាព្រៀលហ្មងបើតាចេះទៅឃើញគេនិយាយមកហ្នឹងចិត្តស្រាប់ហើយថាថាចេះណាលោកទីនេះតើទៅមកសាប់ស្គាល់ទៅតាមទៅទៅទៅស្អាងអូនអានតាមទៅមកແນ່ຈັນປະບົນເມື່ອສະດຽວມາ8ປານໃບຕາມັນຢູ່ຈັບຕະຫມອງເຊັ່ນເດີ້ຕາຈັບວ່າຕາເປເວລີແປຕູເລືອດນະຍົກແຕ່ນະຍົກນັ້ນກາທີ່ມົນນະມາເດຊນາເຊັ່ນສົບພຸມຍິດຍົກນັ້ນតាមអីទេតាមតានេះទៅប្រទេសបាននឹងនេះអំបាញ់មីក្រូបានកាលពីមុនអាបាទេស្នាបនញាតញោមនៅស្រុកនេះតាមពីនៅលោកនេនដែលនេះញោមទៅហ្នឹងហើយតាមនៅលោកនេនទេស្នាគុំដកពគុំឆ្លត់ដៃគុំក្រាស់នំស្ពាំងវែងស្ពាំងស្ទងទេតាំងមិនទាន់កន្លោះឥឡូវកំឡោះចាស់បាត់អស់ហើយចាស់ហើយកំឡោះចាស់ហើយចឹងឥឡូវថ្ងៃនេះកុំឲ្យខាតពេលវេលាយូរប៉ុនញាតិញោមផងប៉ុនប៉ុនសូមពិសូទៅហើយណៃចម្រើនបច្ចុប្បន្នផងបច្ច័យបួនផងស្ដាប់លឺឯងញោមបាត់ណៃឯងលឺឯងតែមីក្រូចូលថ្លៃតិចតិចចឹងហើយចូលថ្លៃស្ដាប់បន្តលឺថាឯងចឹងហើយចឹងបច្ច័យ4ចម្រើនបជនជូនអ្នករស់តែបុរាណបណ្ឌិតជាន់ចាស់លោកនិយាយថាធ្វើបន់ខែភ្លឺតែចម្រើនបជននឹងខែភ្លឺបច្ច័យ4នឹងខែភ្លឺក៏កើតខែបង្កក៏កើតឆ្នៃបាន2ចម្រើនបជនបានតែមួយឯងគេអត់តែធ្វើមុនចម្រើនបញ្ជូនដល់មកអើឯងតែញោមដល់គេក៏អត់តែធ្វើមុនចម្រើនបញ្ជូនដល់ខ្មោចម៉ែដែរព្រោះខ្មោចអើឯងខ្មោចម៉ែនឹងស្លាប់បាត់ដែរខ្មោចយាយក៏ស្លាប់បាត់ដែរអញ្ចឹងពាក្យដែលចម្រើនបញ្ជូនគឺគេធ្វើឲ្យអ្នកស្លាប់បែរទេឯអ្នករស់ដែរស្មានចង់សាក់មើលខ្ញុំដឹងអើចម្រើនបញ្ជូនទៅគេធ្វើឲ្យអ្នករស់បាទអាចបត់បត់ធ្វើនិយាយដល់ពងច្បាស់ហើយអត់បាទឆ្លងទីទៅច្បាស់ចាស់ចិត្តគេធ្វើឲ្យអ្នករស់បាទបញ្ជូនហើយពាក្យមួយគេសរសេរថាធ្វើបត់ឲ្យតាន់ខែភ្លឺកំចាំគាត់ឈឺហើយស្លាប់មរណាដើមដល់បងអូនបវេតាដល់គុណរូបបាអាគាត់ធ្វើបុណ្យបែបនេះគេហៅតែខែមនុស្សការនៅមានជីវិតហើយនៅមានគាត់ហ៎ហើយតែខែមនុស្សការនៅមានជីវិតហើយមានគាត់បន្តនឹងនេះដល់គាត់តើពេលមានជីវិតអត់អត់នឹកនេះហើយស្លាប់ហើយបានដល់ពេលនឹកនេះអានឹងអត់អត់ខែទេតែនេះញោម
យ៉ាងណាអញ្ចឹងបានខ្មៅដែរសំណាងផងសម្រាប់ជំនួយឲ្យនៅរួមហ្នឹងជួយសំណាងហើយចៃ4ក៏អញ្ចឹងដែរសំណាងហើយមិនមានការទៅរស់បាន10ឆ្នាំ20ដងទេចុះឥឡូវ70 80 90ឯងទៅដល់90អត់ដល់លោកដល់ហើយថ្ងៃនេះថ្ងៃ12ថ្ងៃ13ថ្ងៃ13ជិតព្រឹក8ទេវតាមកមកអីមកលើនេះលោកមករបស់អត់ដល់អាណាដឹងឯងដឹងមកដល់ជិតព្រឹកនោះអាសើចាំសត្វអាហើយអាណាដឹងចាំមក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 ចូលបានលោកគុំលោកសុខខ្ញុំដឹងបំផាច់ទៅប្រាសាទនេះខាងលោកខាងដែរចិត្តបាត់នៃថាក្នុងការចម្ដាប់ប្រជជននេះគឺចង់ឲ្យបាត់តែយូរដែររួចរួចឲ្យវិញបានគេធ្វើចម្ដាប់ប្រជជនបច្ច័យ4គេធ្វើបាន2 1បច្ច័យ4អ្នកស្លាប់1ទៀតបច្ច័យ4អ្នករួចចុះបច្ច័យ4អ្នករួចគេធ្វើរបៀបណាគេឲ្យអ្នករួច4ហ្នឹងមានន័យខ្លះយកតែមកមកជាបាត់ទីណាអ្នកតំពោពូនឹងមានឯខ្លះជ័យបរៈ1អើឯទៀតទៅលេខ2អរេអត់ណែណាមែនអបែពេលនេះមិនបានកលោសាសុខតែអ្នកចេះទេណាចិត្តជ័យបរៈ1បន្តតា2ឯទៀតតាមញោមញោមនឹងអត់ចេះទេបណ្ឌតា2សេនាសនៈ3ហើយទៀតភេទជាអត់អូចឹងភេទជាទៅទួនទួនហ្នឹងត្រូវបងប្អូនភេទជាហ្នឹងទួនអញ្ចឹងតើបានហ្នឹងគេហៅថាបច្ច័យ4បច្ច័យ4ហ្នឹងឲ្យអ្នកស្លាប់ក៏បានឲ្យអ្នករស់ក៏បានចឹងធ្វើបងខែភ្លឺហ្នឹងគេធ្វើបងឲ្យអ្នករស់ឲ្យអ្នកស្លាប់ក៏ឲ្យអ្នករស់ចិត្តតែកណ្ដាលទៅប្រទៀនបច្ច័យ4ហ្នឹងឲ្យអ្នកស្លាប់ទៅធ្វើយ៉ាងម៉េចថាធ្វើឧទ្ទិសមគ្គផលប្រសើរដល់អ្នកស្លាប់ព្រោះយើងដឹងថាថ្ងៃណាថ្ងៃណាគេទេបរៀនធូនបរៀនចៅឲ្យធ្វើតែនេះយល់ដល់ហើយដល់ស្ដាប់លោកទេអសតតម៉ែឪឪរបស់បងតូនមិនសូវទេយល់ម៉ាស់ទេណាទេទៅគឺថាបើចេះចេះឬគេចេះអារមណ៍ចេះចេះអូគេច្បាស់តែបើឲ្យលោកទេឲ្យដេកចាំហ្នឹងដាក់ទៅយាយយាយទៅប៉ុណ្ណឹងឯងហ្នឹងគ្រាន់ទេនេះដូចនឹងរៀនច្រើនទេតពលកាលមុនទេសនាមិនសូវបានប៉ុណ្ណឹងទេតឥឡូវនេះរៀនច្រើនគ្រាន់បើនេះខ្ញុំឯងចាំមើលដល់យាយយាយហ្នឹងស្ដាប់អស់ទៀតហ្នឹងចប់ហើយតែខ្ញុំណាចប់ហើយទៅបានណាមកស្ដាប់លោកទេទេអើហេអាងាប់ងាប់ដឹងទេបើថាបើដល់ពេលមិនណាដល់ប្រខំណាអាងាប់ហ្នឹងមកតែយល់ណាស់ហ្នឹងជារួចអើជារួចឥឡូវមួយឆ្នាំទៀតហើយណោះចឹងតើតាប្រកិច្ចវាត្រូវបន្តពីយើងណាឥឡូវបងចម្រើនប្រជជនបច្ច័យ4ធ្វើឲ្យម៉ែធ្វើឲ្យឪចឹងតើកូននឹងចេះស្ដាប់ដែរហើយស្ដាប់ទៅម៉េចបើអត់ជឿហ្នឹងឯងគឺមេគ្រូចេះស្ដាប់ទៅទេណាម៉េចនិយាយពីម៉េច
ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងបុគ្គលដែលគួរសរសើរយល់មើលយល់អូបុគ្គលលក្ខណៈរបស់បុគ្គលដែលអ្នកប្រាជ្ញទាំងឡាយគួរសរសើរមានប្រពុតជាដើមមាន5យ៉ាងចាំស្ដាប់ដើម្បីខ្លាចព្រោះអ្នកប្រាជ្ញសរសើរនោះបានន័យថាព្រះសម្មាសម្ពុទ្ធព្រះអគ្គសាវកពុទ្ធព្រះអរហន្តាខេណាស្រប់ដែលលោកគួរសរសើរបុគ្គលប្រភេទ5យ៉ាងលក្ខណៈ5យ៉ាងនោះគឺសរសើរអាចពីមាត់មិនអាចពីមាត់ទេអ្នកខ្លាចមិនមែនតែព្រះសម្មាសម្ពុទ្ធសរសើរទេសូម្បីតែមនុស្សធម្មតាក៏គេសរសើរដែរចឹងបើព្រះសរសើរទៅហើយចុះយើងគិតអីចំពោះអ្នកធម្មតានោះប្រកបជាអ្នកធម្មតាគេកោតគេសរសើរត្រេកអររីករាយចុះបុគ្គល5យ៉ាងនោះតើបុគ្គលប្រភេទណាខ្លះទី1អោវាទកការីអោវាទកការីនេះគឺសំដៅទៅដល់អ្នកដែលតាំងនៅក្នុងអវ៉ាងលើយ៉ាងយ៉ាងលើហេមីក្រូឯកន្លោះស្រួលដាក់លើនេះដូចលើស្រួលលើយ៉ាងយ៉ាងលើហេមុខកញ្ញៅហ៎ហើយចិត្តចូលឆ្នាំឯមុខកញ្ញៅយើងដេកចាំមានរាសីហ៎បើចិត្តទី1អវ៉ាកកការីជាអ្នកតាំងមាំនៅក្នុងអវ៉ាងទី2ភកតធំភកតភកតបោសីកត្តាបោសៃនឹងគឺសំដៅទៅដល់អ្នកដែលចេះចិញ្ចឹមអ្នកដែលធ្លាប់ចិញ្ចឹមយើងវិញនិយាយដល់យល់ហើយអ្នកដែលចេះចិញ្ចឹមចំពោះអ្នកដែលធ្លាប់ចិញ្ចឹមយើងចេះចិញ្ចឹមចំពោះអ្នកដែលធ្លាប់ចិញ្ចឹមយើងយល់ទេញោមញោមយល់ទេញោមអត់ប្រងថាយល់ទេយល់ទេញោមយល់ហើយអើទី3កុលវង្សាំងអហាប្រយ៉ាងបានេះតែជាអ្នកធ្វើឲ្យវងតកូលនឹងនៅថិតទេដល់រឿងມັນធ្វើឲ្យវងតកូលនឹងសាកសូនມັນឲ្យវិនិច្ឆ័យញោមទី4សទ្ធោជាអ្នកមានសទ្ធាណាបុគ្គលនឹងមានសទ្ធាជឿសុខនៅក្នុងប្រតនៈត្រៃក្នុងបុណ្យបាបគុណទោសអត្រកល្អសពខ្មៅហើយទី5សីលៈសម្បទាតើរឿងហៅថាសីលៈសម្បាណោជាអ្នកបរិបូរដោយសិល5យ៉ាងនេះអ្នកប្រាជ្ញទាំងឡាយមានប្រពុតជាដើមលោកសរសើរហើយយើងចង់បានណាបើបណ្ឌិតសរសើរគឺត្រេកអរទៅតែបើបុគ្គលពាលមកសរសើរអំអរអីលើឯងយោអំអរអីមានដល់ប្រយោជន៍ទេពីលមកសរសើរនោះហើយពីលអ្នកសរសើរនេះខ្ញុំដឹងហ្នឹងអ្នកខ្លះសរសើរសរសើរឲ្យយើងខូចត្រង់ណាញោមនិយាយដូចមានសទ្ធានិយាយលោកល្អហើយដល់តែពេលបញ្ចូលអញ្ចឹងយើងវាស៊ីខ្សែជូរដែរដាក់អីអស់មានទុកអានោះអត់ផេះទេអូមានអ្នកខ្លះមិនមានអាវិធីសាស្ត្របញ្ចូលអញ្ចឹងហ៎អើលោកយាយលោកតាអើយតសាងរបងវត្តនឹងបានបុណ្យច្រើនណាស់ស្មៀនបុណ្យអ្វីបានបុណ្យដូចតសាងរបងវត្តទេទៅដល់វត្តទៀតគេប្រកាសអើយតសាងកុដិ
ទេហេមានអីបានអូនជាដល់ទេដល់ពេលចូលទៅចូលបន់គេប្រសពឲ្យពូទៀតល្អរឹកល្អរៀនគុណមើលមកខ្នងសំស្មាមើលមកចង្ការវិសំនឹងមុខមុខញញឹមប្រព្រឹមប្រព្រៃបីដូចរយៈស្មី7 8មើលមកផ្នែកខ្លាដូចជាកញ្ចក់ឲ្យមើលទៅសក់ទុំដូចជាសំឡីឲ្យស្ដាប់នៅសំដីព្រោះដូចសំនៀងឡងស្ទឹងសង្កែលោកអាចារ្យឲ្យពោព្រោះហ่าតាពងតា2000ឥឡូវដាក់តែ5000ទៀតគ្រប់7ហ្មងគ្រប់3000ជិះម៉ូតូទៅផ្ទះវិញឃើញទេខ្លាំងគេទៅចូលយើងចិត្តទៅចូលគេសរសើរចិត្តទៅចូលមួយទៀតបុគ្គលពៀលសរសើរដើម្បីចង់បានរបស់ហើយយើងទៅស៊ីខ្សែចូលផងអស់ហើយនោះតែយើងអត់សំខាន់ទេអ្នកសរសើរប្រភេទហ្នឹងសំខាន់តែអ្នកប្រាជ្ញទាំងឡាយមានព្រះពុទ្ធជាដើមលោកសរសើរមែន5យ៉ាងហ្នឹងលោកសរសើរយល់មែនហើយតែសរសើរអទៅបើបុគ្គលពៀលសរសើរកំប្រេងអបើបុគ្គលពៀលអង្អាក់ក៏កំខឹងតែបើបុគ្គលជាអ្នកសប្បុរសសរសើរយើងអហើយបុគ្គលជាអ្នកសប្បុរសលោករិះគន់យើងគួរខ្លាចអានឹងវាអញ្ចឹងណែបានលោកប្រាប់យើងលោករិះគន់លោកឲ្យយើងចេះកែចេះកន់ឬឯញោមតបពឬឯអត់ណាមើលឬហើយមុខហ៊ីទៅដូចក្របជីឬហ៎ឯណែទី1ឥឡូវខ្មែរអធិប្បាយឲ្យស្ដាប់ទី1អវត្តការីជាអ្នកតាំងសុខនៅក្នុងអវត្តតាំងជាមួយតាណានៅជាមួយតាណាត្រូវតែឲ្យស្ដាប់អវត្តនៅនោះតែលើពាក្យចាស់លោកថាតាម៉េចយកតាម៉េចដឹងថាម៉េចក៏លោកឯងថាព្រោះអានថាទៅដឹងគេមកក៏ស្ដាប់លោកឯងតែគេអត់ព្រមថាថាទៅដឹងហ្នឹងហើយឲ្យញោមឯងដឹងគេថាបើដោះនរណាថាម៉េចឲ្យដឹងគុណនរណាអញ្ចឹងឯងញោមមកបើគេថាវែងទៀតបើស្មានថាទៅប៉ុណ្ណឹងបានហើយព្រោះឈឺយកេះនរណាទៅទេវែងពេកណាបុនទៅមុនខែមិញបើមុនមួយខែមុនទេណាណីហ្មងតែណាទៅធៀបគាត់មុនថ្ងៃមិញឯងមកទេឥឡូវអអញ្ចឹងណាស់ណាស់ចិត្តបើសិនបើដោះនរណាយើងដឹងគុណនរណាបើយើងរស់ដោយសារនរណាឥឡូវសំដៅទៅលើម៉ែហើយឪគាត់មានគុណទេមានទេមានទេមុខហ្នឹងសរម្នាក់ម្នាក់ក៏និយាយពីគុណហៅថាអំណតគុណឯមុខនេះរកមិនអស់ដែលញោមណារកមិនអស់ហើយប្រមាណមិនបានអត់ប្រមាណតគុណគឺអត់មានប្រមាណបានចិត្តយើងហ្នឹងគឺបើជាកូនល្អតាំងនៅក្នុងអវត្តគាត់អវត្តអវត្តយ៉ាងម៉េចខ្លះយោងយោងថាពេលកូនណាអវត្តក៏ទាល់លក្ខណៈបើចេះធររៀនធរឲ្យធំបានចេះឲ្យអវត្តកូននោះហើយយកមិនដែលរៀនធរទៅឲ្យអវត្តអីអត់ទេកុំភ័យមនុស្សតានៅកំងនៅកន្លោះគ្មានទៅចេះឲ្យអវត្តគេទេតែបើមនុស្សនឹងមានកូនចាំមើលចេះឯងទេមកបាច់ខំទេញោមយល់ទេហើយញោមជឿអត់បើមានកូនចេះឯងទេមកបាច់ប្រខំទេបើអត់ទាន់មានកូននៅកំងបលាស់អត់ស្អើចេះទេ
ហើយចាំមើលតាមានកូនចេះរបស់កូនណាខំរៀនណាកូនពូជយើងសើពូជអ្នកក្រប្រាំងណាកូនកុំឲ្យខ្លាំងទេតែទៅទៅឲ្យចង់សាលាណាកូនឲ្យវារៀនពិតប្រកបកុំទៅលេងល្បែងកុំទៅសែកគប់គ្រឿងញៀនណាកូនឃើញទេហើយយើងជាស្រីផងធ្វើខ្លួនឲ្យម៉េចនឹងកុំឲ្យយកពូជម៉ែទៅចោលមុខគេណាកូនហើយយកចេះចេះពាក្យនឹងយកចេះហ៎ឃើញទេឃើញបាច់ចាំរៀនធោចេះឯងណែយកណោះចេះអាមុខហ្នឹងសើមុខណែចេះមុខហ្នឹងចេះអត់ចេះហ៎ហើយឯងហើយកាលនៅកំហុងយកចេះតែពាក្យហ្នឹងអត់ទេអត់ទៅខ្វល់ទេកាលនៅកន្លោះក៏អត់ខ្វល់ណែយកណោះស្រាប់តែមានកូនចេះសំងំដឹងមកពីណាតែកូនណាយើងប្រុសណាកូននៅផ្ទះយើងគ្មានអាណាគ្រាន់ជាកូនឯងទេកូនឯងនឹងជាប្រុសហើយកូនឯងប្រុសហើយហ្នឹងខំប្រឹងជួយរក្សាពូជពងវង្សតកោខំរៀនខំសូត្រចេះដឹងច្រើនបានលុយកាក់ច្រើនជួយចិញ្ចឹមបងប្អូនណែឪវិញណាកូនអាហ្នឹងសិតតែអវ៉ាហើយលើឯងញោមអវ៉ាដែរបដាកូនស្រីចឹងដែរណាកូនណាយើងជាស្រីស្តីតនអនាគតយើងប្រពន្ធគេណាកូនអើចេះកិច្ចការផ្ទះអសម្អាតផ្ទះសំបែងកន្លែងដេកពួនចេះតុបចេះដាក់បាយស៊ីហើយចេះលាងឆ្នាំងកំប្រាំងត្រាំចានចោលវាស្អុយណាមែនទេយោមណាតាមត្រាំចឹងឯងយើងជាស្រីណាវាមានរបៀបមានល្អយើងជាស្រីតូនស្រីណាមានតូនតូចមានប្រហុកមកពីនៅលើផ្ទះណាកូនប្រយ័ត្នហើយនេះសព្វយ៉ាចេះអូវ៉ាទាំងទាំងអស់ហើយនេះញោមចេះទាំងអស់កូនល្អគឺគេតាំងក្នុងអូវ៉ាដឹងអ្នកណាគេឲ្យអូវ៉ាគេណាគេណាឲ្យអូវ៉ារាល់ម៉ែរាល់ឪមិនដែលចេះឲ្យអូវ៉ាទៅកូនអាក្រក់ទេទោះបីខ្លួនអាក្រក់ក៏មិនចង់ឲ្យកូនអាក្រក់ដូចខ្លួនដែរទោះបីខ្លួនមិនចេះអសរក៏មិនណែចង់ឲ្យកូនមិនចេះអសរដែរហើយនេះញោមតាមខ្លះអត់ដែលចេះអសរទេតែប្រាំងកូនប្រាំងហើយបើខ្ញុំណាខ្ញុំណាខ្ញុំណាគ្មានចេះកមួយទេប៉ិនមិនឲ្យកូនខ្ញុំល្ងងដូចខ្ញុំទេមែនទេញោមតែនោះហ្នឹងក៏មានដែរតាមគិតតែមានអ្នកអត់ចេះអសរទេណាមកណោះឃើញទេបើឲ្យមិនធ្វើអត់តែមិនចង់ឲ្យកូនល្ងងដូចគាត់ទេចឹងកូនដែលតាំងនៅក្នុងអវ៉ាហ្នឹងកូនល្អមែនទេញោមល្អទេបាទធ្វើតាមគាត់ទៅគាត់មិនទៅដល់យើងទៅនរោណាចំណុចទី2ភក្តបោស័យភក្តបោស័យនោះគឺចិញ្ចឹមអ្នកដែលធ្លាប់ចិញ្ចឹមយើងវិញណោណាគេទៀតចិញ្ចឹមអ្នកធ្លាប់ចិញ្ចឹមវិញណាគេម៉ែឯងឪនោះម៉ែនេះយងណោម៉ែឪនោះគាត់ចិញ្ចឹមយើងតាអីចិញ្ចឹមកូនម្នាក់ម្នាក់មិនទៅធូរឯណាតាំងភឹងណាយោមណាមិនទៅស្រួលឯណាបានមួយមួយមិនស្រួលឯណាអស់ហើយណែយោមស្អីក៏អស់ស្អីក៏អស់អស់នោះអស់អស់ចង់អស់ទាំងអាលូតអស់ទាំងអានៀបក៏មានដែរចឹងលោកអស់នោះឯតែយើងត្រូវចិញ្ចឹមគាត់វិញតាគេចិត្តចូលឆ្នាំគេច្រើនតែធ្វើបន់ចម្លើនប្រជញ្ញស្រោចទឹកសងវិញសងក៏សងមួយដែរប៉ុន្តែធ្វើម៉េចក៏មកតែអត់សង
ចេះតែសងទៅការងារទៅធ្វើមួយឆ្នាំហើយឥឡូវចូលឆ្នាំស្រាយស្រាយនេះហើយនោះបានប្រមាណយើងលេងលោជូនម៉ែប្រមាណទុកផឹកប្រមាណគេបាននិយាយស្រុកគេដកពោអត់ចេះផឹកទេនិយាយស្រុកគេទេនេះនោះជូនម៉ែប្រមាណជូនឪប្រមាណជូន50,000នេះក៏30,000ម្នាក់ឯក៏100,000ម្នាក់តាំងតណៅទៅមែនទេញោមណោះដល់ហើយហើយបើថាឯងទៅប្រាក់ខែវាគួសមដែរជូនម្នាក់មលៀនម្នាក់មលៀនអញ្ចឹងទៅហើយបើកូន5នាក់ម្នាក់មលៀនវា5លានមែនទេញោមណោះហើយមិនទៅវត្តដែរតែប្រាសាទរៀងខៅក៏បានដែរនំសូមទៅទៅអីពោះយ៉ាងងងមែនទេញោមអីម៉ាក់ម៉ាក់នេះឡើងខ្ញុំសូនដាច់ជង្គង់ណាកុំទៅលេខទៅកុំទៅកើតហើយតើលេខចូលដល់វត្តមកជាចូលដល់កុបលោកកាក៏បានដែរហើយទៅភ្នំយេស៊ូពួកហាញោមក៏មកពីផ្លូវខាងជើងទៅផ្លូវខាងត្បូងក៏ប្របាក់ហត់មែនទេញោមណាហើយបើឡើងពីលេខទៅចោលហើយមើលសេចក្ដីនេះដល់ក្រោយនេះប៉ប៉ាន់ក៏ភួនជើងចឹងអត់តែប្រឹងឡើងមែនតើណាប៉ប៉ាន់ហ្នឹងអត់ខ្វាត់ទេហើយមើលនេះមើលប៉ាឡោនេះនេះឃើញនេះភាសាទៀងខៅនេះឃើញទេឃើញទេឃើញអ្វីក៏ឯងមួយម្នាក់ឯងឃើញទេអើដល់ឃើញឃើញមានទេចឹងតម្លៃទៅកុំទៅកើតប្របាន5លានហើយនោះហើយយកណោះណាយកណោះអើចោលអាហ្នឹងរឿងញោមទេព្រោះនេះសាជើងវត្តក្រុមពិសោដល់ហើយតែដល់បច្ចៈតែលោកគ្រូភ្លុំសូមឆានបាយដល់ប្រសាទនាងខ្មៅទេធ្វើម៉េចបើទៅភ្នែកកន្លងឡងឲ្យមកឆានដល់ម៉េចមែនទេញោមណាទៅទេព្រៃកបាស់ដល់មកសំប្រសាទនាងខ្មៅទៅទេកំពង់ចាមដល់មកសឹកប្រសាទនាងខ្មៅដល់អសំពេលប្រសាទនាងខ្មៅព្រលឹមឡើងដល់ឆានឆានបបោប្រសាទនាងខ្មៅអាយកោភ្នំសូអត់កោសំប្រសាទនាងខ្មៅទៅពុះទេណែញោមណាអាយយើងនិយាយតិចតិចទៅឲ្យគេឮឮខ្លះគេមានស្រួលណាដល់ចាស់គេឮខ្លះគេសំបានណាដល់ចាំយើងនិយាយតិចតិចទៅណាម៉ែហើយបើឆាន់ដល់ដល់គេឆ្លៀតតែយកកោមកដាក់ហ្នឹងអត់ទៀតមកសុំយកទៅទីហើយឥឡូវនេះមិនមែនតែភ្នំទីសូទេឡារូនក៏តែចឹងអស់ក៏សុំប្រសាទនាងខ្មៅនិយាយគេអស់ទៅមកវិញចឹងណាម្ដងមកតាវម្ដងមកបាវអាងប្រសាទនាងខ្មៅលើសំបូរឥឡូវក៏អស់ងាប់លោកក៏អស់អត់ទេឆាន់ព្រោះចៃគ្នាហ្នឹងណាយកហ្នឹងហើយចិត្តល្អពេកអើចិត្តបានថាបើកូនគេឲ្យម្នាក់ម្លៀនម្លៀនឲ្យលេងធ្វើបន់មែនទេយកណោះណាគេហៅចិញ្ចឹមលោកវិញណាអីក៏តែលេខគូនណាបានលៀនម្នាក់ទេអត់បានលៀនបាន40ម៉ឺនបានហ្នឹងឯងយល់ទៅ4ម្នាក់ម្នាក់40ម៉ឺន4 4អស់ប្រហែលដែរមកលៀនបានដែរមកលៀន60ម៉ឺនណាហើយមកលៀន60ម៉ឺនជាមើលយាយណាស់អាយឹមរហូតមកចូលឆ្នាំនេះអាណាយកមកងាំងស៊ីយកថតណាថតក៏ខ្លែណាខ្លែមកដល់ហ្នឹងដែរនោះបាមន2ហើយថតទៅណាឯងចាំមើលអាញឹមរហូតតែនេះញោមណាហើយលេងឲ្យតែ50,000ឯង12ឯងអត់ពោកអត់រួយគ្នាផងឯងលេង
លេងអាពេលដល់ចូលឆ្នាំចប់គេមកម៉ាក់ជេដល់ពេលទៅបិញហ្នឹងណាចាំចាំខែក្រោយចាំសងមកឯងហ្នឹងគេថាមិនអត់អញតែ5លឺមកជេដល់មកចុះមកអស់អាលីហើយបើនេះយើងនិយាយសັບសັບមិនមែនដល់ពោឯងនិយាយស្រុកទេណាយំណាណាយំណាជិះដល់ពេលហ្នឹងឯងថាសំគួរយើងត្រូវចិញ្ចឹមគាត់ដែរបើកាលណាយើងចិញ្ចឹមគាត់នេះឈ្មោះថាជាកូនបុគ្គលដែលគួរសរសើរគឺព្រះសម្មាសម្ពុទ្ធណែនេះញោមហើយមុខនេះណាទូឲ្យកូនចិញ្ចឹមណែនេះញោមណោះព្រោះយើងចាយលុយច្រើនណាស់ឲ្យកូនឲ្យបាយច្រើនណាស់ដល់កូនឲ្យសម្ពុទ្ធឲ្យអាវឲ្យខោឲ្យកម្លាំងឲ្យចិត្តច្រើនណាស់ដល់កូនតម្រង់បានព្រោះច្រើនណាស់ញោមច្រើនណាស់ហើយញោមញោមញោមពេលខ្លះញោមឆ្មោលខ្លួនឯងនេះអញក្រទេស្រីក៏អត់មានដែរប៉ុន្តែហេតុអីចឹងកូន7កែរស់ចេះឆ្មោលតើអើសើតើដល់សត្វយីឯងលោយតែតាចាំកូនរស់ឯងកាហើយមួយមានស្រីចាយដល់ទៀតកាហើយមួយចាយកាហើយមួយចាយយីដូចគ្រាន់ដែរតាណែនេះញោមណោះហើយយើងគិតថថយមកអង្គុយគិតទៅបើយើងតែតកើតមកកើតមកភ្លាមយើងចំណាយសរុបលើតែហែកប្រពូកូនប្រហែលអត់យល់អាកើតមានចំនួនអត់មានខោទឹកដូងមកតែចំនួនលោកគ្រូភ្នំសូកើតមកមានខោទឹកដូងពីណាមកតែនេះយល់ណាសរុបណាយើងយើងហែកយើងហែកប៉ាន់ប៉ាន់ហែកប៉ាន់ប៉ាន់ហែកហើយប្រពូកូនអាពេលវាអាចវាដូងដាក់ហ្នឹងហ៎ហើយដល់អាយដឹងមកអូសុំទោសហើយអ្នកហូបបន្ទោបងលិមុខមកអញ្ចឹងនិយាយនិយាយលិមុខអញ្ចឹងស្រាប់អីណែញោមណាបើនឹងមកឲ្យយកទៅគួគួហាមកភូមិហ្នឹងបើត្រាកែហ្នឹងមានកូនណែចាំមើលគេហាពេញតាផ្ទះគេហ្នឹងហើយកាលលោកគ្រូភ្នំសូលហ្នឹងប្រហែលអញ្ចឹងអាថ្មកើតគាត់ទៅនៅភូមិតាផ្ទះចំការហ្នឹងបន្ទោបក៏ហាពេញហ្នឹងកើតមកព្រៀងមានគិតថាច្នៃសរុបប្រហែលហើយតម្រងធំណែញោមចាំដល់ពេលស្លៀកខោកើតស្លៀកខោកើតប្រហែលអស់ខោប្រហែលពេញឲ្យកូនអស់ខោប្រហែលអាវប្រហែលសពុតប្រហែលហើយរហូតដល់រូបរាងប្របានអាស្មាហ្នឹងតើត្រូវប្រើខោអាវរបស់ម្ដាយទៅឪពុកពេញឲ្យអស់ប្រហែលពេលទៅទឹកមើលសិនហ្នឹងអស់ច្រើនអញ្ចឹងឲ្យយើងខ្លួនយើងអ្នកក្រទៀតទៅឆ្នាំនេះក៏មានដូចឪពុកម្ដាយម្លឹកតែនឹងយកដល់យកយកណាមើលមើលមើលមកអាត្មាមើលមកអាត្មាញោមមើលមើលមកអាត្មាមួយទៀតយើងគិតខោអាវហើយយើងគិតរឿងហូបចុកតែបាយបាយយើងមិនអាចឲ្យហូបតែអត់មានហូបអាចទេមែនទេញោមតាមបាយឆ្អិនទៅរកហូបសម្លស្ពៃត្រកួនឆាស្ងោរចៀនហើយមួយថ្ងៃមែនតាមមួយពេលណាញោមមួយថ្ងៃមួយថ្ងៃដូច3ពេលមែនទេញោមណាមួយថ្ងៃ3ពេលពេលព្រឹកគេថាមិនសូវអស់ប្រមាណទេបើគេមានលុយទៅគេទិញប្រអប់មកគេទិញនំកញ្ចក់ចឹងទៅហើយបើអត់លុយបាយកកទៅបាយកកលុយទឹកត្រីទឹកស៊ីអ៊ីវហ្នឹងថ្ងៃប្រាន់បើទេតាហើយថ្ងៃប្រាន់ក៏មិនហូបសន្លប់ថ្ងៃល្ងាចយប់ឡើងក៏មិនហូបសន្លប់ចឹងមួយថ្ងៃ3ពេលហើយបោកមើលឥឡូវកូនម្នាក់ហ្នឹងកើតមកហើយរហូតដល់កូនកាហ្នឹងបោកមើលអស់ប្រមាណយកបោកមើលច្រើនទេច្រើនទេ
ចឹងតែនេះតែនឹងតែ2មុខទេជីវរៈហេងហ្នឹងតែតបានទេអស់អស់តែ2ហ្នឹងចេះលើសេនាសនៈម្ដងស្បែកជើងគេហៅសេនាសនៈអស់ស្បែកជើងប្រមាណអស់ស្បែកជើងអស់ប្រមាណគូកូនរហូតដល់កូនធំយកតែឲ្យប្រមាណគូអូ10 20គូក៏មិនគ្រាន់ដែរអោឧទាហរណ៍ដូចកន្ទេលកន្ទេលតែក្រាលពេកពុកអស់ប្រមាណអានាមអនុនផ្ទះសម្បែងនេះខូចអស់ប្រមាណណាយោណោយើងគិតតែហ្នឹងឯងមកគិតមួយទៀតគិតគិលានប្រភេទសច្ចៈបច្ច័យបច្ច័យទី4នេះកាលកូនឈឺតើចំណាយលុយមើលកូនឈឺអស់ប្រមាណអើឈឺបារាថ្នាំខកាលពីមុនណាកាលចំណងលោកគ្រូខ្ញុំសូទៅកើតណាគ្មានទេវាថ្នាំខថ្នាំបុកអីចឹងអើថ្នាំបុកអីថ្នាំខ្មៅខ្មៅមែនទេញោមកូនហ្នឹងអាបុកលេងទៅដូងទៅអីហ្នឹងមែនទេអើចឹងបានឯតកាលនោះយើងគិតលុយវាតិចទេប៉ុន្តែដល់ពេលខ្លះឈឺទៅដល់ពេលអស់ប្រមាណរហូតដល់ការហើយពេញរូបរាងសរុបឲ្យគិតមើលតើខ្ញុំរូបរាងប៉ុណ្ណឹងមុខប៉ុណ្ណឹងជីវភាពប៉ុណ្ណឹងមិនគួរណាមានមានគ្រប់សម្បត្តិចិញ្ចឹមកូន7នាក់ដល់កន្លោះកំងអស់អស់ចាណាយំណោះអស់ចាទេអស់ចាទេអ្នកមុខកញ្ញើវិញអស់ចាទេអស់ចាណាយើងគិតមើលហើយផ្ទះលេងបើថាមានផ្ទះថ្មប្រសើរឥតដឹកគ្រឿងសាឡាងអាកៅសាឡុងអាខ្នងសាឡេចអត់ទេណៃទេផ្ទះស្លាប់សុទ្ធទេហើយហេតុផ្ទះស្លាប់ហ្នឹងមិនដឹងថាបាយទឹកដូចមិនទំនងទៅហួសសោះលេងចាំកូន17អ្នកហួសធូណាយងណាហួសធូហើយដោយលោកគ្រូភ្នំសូនេះបងប្អូនគេនោះដល់ប្រមាណអ្នកទេរាល់អាមុខភ្លេចតែក្រោយហើយបើដូចថាតែ3អ្នកស្រួលរាប់ទេផង1ស្រី2ហើយដល់លោកគ្រូភ្នំសូវិញអញ្ញុកអញ្ញូអញ្ញុកអញ្ញុកដល់អាណាបងអាណាប្អូនគ្រប់ជំនាញគ្នាគ្នាមានណានផងមានណាក់ផងមានអាមុយនោះផងហីទៅសបោសបោណៃហ៎ណាយោមណាស់ដល់ហើយចាំបាក់ណាហើយយើងសរសើរម៉ែយើងណាសរសើរឪយើងចេះចិញ្ចឹមរស់លុយហ្នឹងមែនទេញោមលុយលុយលុយហ៎លុយអាចាំរស់ឆ្ងល់គាត់ណាយកគិតទៅឥឡូវបើយើងនិយាយពីកើតមកភ្លាមចំណាយទឹកដោះឲ្យកូនបាក់ញោមគំថាថ្មចេះដឹងរឿងញោមច្រើនពេកបើនិយាយឲ្យគិតទេទឹកដោះកាលនោះយើងអត់មានទឹកដោះគោឲ្យបាក់វាឥឡូវទេទឹកដោះមួយថ្ងៃគ្រាន់តែចំណាយឲ្យកូនបាក់អស់1លីត្រនេះក៏លោកឯងដឹងសួរបែបសួរបែបដឹងមួយថ្ងៃ1លីត្របើចង់ឲ្យបានប្រយ៉ាងជាបុគ្គលរក្សាពូជឲ្យល្អចេះរក្សាពូជទេញោមមិនធ្វើឲ្យវង្សត្រកូលនឹងវិលអានេះសំខាន់ណាស់ញាតិញោមញោមអើយញាតិញោមសំខាន់ណាស់រឿងពូជញោមងាប់ក៏រក្សាពូជរីករាយក៏រក្សាពូជខ្មាស់គេក៏រក្សាពូជអញ្ញមញ្ញមក៏រក្សាពូជមានកិត្តិយសក៏រក្សាពូជអត្តកិត្តិយសក៏រក្សាពូជណាសំខាន់ណាស់ពូជខ្លៅមិនសូវប្រាច់ពូជកោងកាច់មិនសូវស្លូតពូជត្រង់ត្រង់រហូតពូជផកពូជមិនផកផៅលើឯងយកហើយពូជនេះបើកាលណាធ្វើឲ្យខូចទេខូចតគ្នា
គេមើលវាពូនតគ្នាតែបើពូនហ្នឹងល្អហើយគេថាពូនហ្នឹងល្អតគ្នាអីនេះញោមម៉ែឪមិនបំផ្លាញទេពូនតែស្រាប់តែត្រឹមកូនមកបំផ្លាញពូនទៅស្អុយឡើយណាខ្លាចខ្លាចពូនហ្នឹងទៅមកញោមញោមអើយពេលមើលវានិយាយរឿងឆ្លើយតិចសំទុះហ៎នេះមកសំទុះគេថាបើសិនជាយើងយកប្តីគេគេនិយាយអ่ะពូហ្នឹងពូយកប្តីគេគេនិយាយចឹងហ្នឹងយកតែលើហ៎តែលើហ៎លើហ៎លើពេជ្រជាហ្នឹងហើយពូហ្នឹងពូយកប្តីគេអាឯងអត់យកសោះគេថាឯងពូយកប្តីគេយើងវាជាប់ពូហ្នឹងដែរអីញោមមួយទៀតបើគេនិយាយពូទៀតគេថាពូហ្នឹងណាកាលពីមុនណាយើងពីលូតសំបើមកពូហ្នឹងចោលចោលអាឯងមិនចោលគេថាឯងចោលហើយជាប់ពូហ្នឹងមកគេថាពូហ្មងតែញោមណាហើយចាំមើលឧទាហរណ៍ពូអ្នកប្រាជ្ញឧទាហរណ៍ណាឧទាហរណ៍មួយពូទៅជួនតែជួនកាកដាជួនណាដូចនេះបើអួតទេមកខ្សែជាប់គ្នាពូទៅជួនជួនណាសំបីតបងតណាតអូនតណាតហ៎គេនៅទៅហើយពូអ្នកប្រាជ្ញពូជួនណាតហ៎ទេពូជួនណាតពូអ្នកអសរសាសឥឡូវហ្នឹងបាច់ចាំនិយាយទៅជាប់ខ្សែឈាមហ៎សំបីអស្រុកលោកកន្លែងវត្តលោកាអូយវត្តវត្តពូរបស់អ្នកប្រាជ្ញវត្តលោកតាជួនណាតបូហ៎ហ៎នេះញោមញោមញោមតែលឺចឹងហ៎ញោមតែលឺហ៎មែននិយាយជួនកកដាទេនិយាយជួនណាតជួនកកដាបាច់និយាយហ៎មែនគួគួសំចឹងទេហ្នឹងហើយអីបើដូចពូតាឡាថាពូលៀងចុះលៀងសំណាងចុះឧទាហរណ៍ណាញោមលៀងសំណាងចុះលៀងបើលៀងសំណាងក៏សំណាងហើយបើគេថាពូគេណាពូសិទ្ធិគេនិយាយហ៎អូពូសិទ្ធិឯងណាឲ្យតែបុសសិទ្ធិបុសសិទ្ធិបុសសិទ្ធិស្រួលហ៎ពូគេណាពេលពូវាសិទ្ធិចឹងទៅគេសរសើរពូចឹងដែរហើយដល់ពេលឧទាហរណ៍សិទ្ធិបរាជិតទៅណាញោមឧទាហរណ៍ទៀតណាមិនកំសត់ណាពូណាខ្លាប់ធ្វើសិទ្ធិឯបរាជិតឯពូណាអីយ៉ាញោមពូបរាជិតតែឃើញហ៎ចិត្តទៅជាប់តែពូចឹងរហូតណាញោមណាណាញោមណាអោដល់គេថាពូអ្នកផាត់ពូអ្នកផាត់ម្ដងតែពេលកាលពីឪវិញតាងផឹករហូតសុបងអូសុបងសុបងអូសុបងអីបើថាសុបងឯងតែមកផ្លូវដើរនេះអូនណាដើរដើរល្អូដើរល្អូដើរល្អូអីតម្លែឯងល្អូតែរឿងស្អីតែឆ្កែរត់ក្បែរញឹមមិនល្អូជាអាពើដើរចិត្តអញអាពើនិយាយឆ្កែថាអាពើវាអ៊ូវិញទៅដល់ពេលត្រូវអាចាំមកឡើងព្រោះអាពើជិះម៉ូតូក្បែរទៅណាអាអូនជិះទៅណាអូនដល់ទៅកូនគាត់ឬចាំបាក់ថាហើយចាំដែរក៏ថាអោះទៅទៅខ្វល់វាអីពូវាសវណ្ណដាក់ពីដើមមកយ៉ាងណាតែពូសវណ្ណណាពូណាស់ពេលគេជាប់ពូទៀតហ្នឹងយើងជាប់ពូទៀតហ៎ជាប់ហ៎ចឹងគេថាពូខ្លៅមិនសូវប្រាច់ពូកោងកាច់មិនសូវស្លូតពូត្រង់តង់រហូតពូផោពូមិនផុតផៅឪពុកម្ដាយស្លូតត្រង់ចិត្តមិនចង់ឲ្យកូនខ្លៅជេរវាស្ដីបណ្ដាលឲ្យកូនចៅបានចេះដឹងមែនមែនញោមជឿជឿចឹង
បើពូជខ្លាំងមិនសូវត្រៃពូជកង់កាច់មិនសូវស្លូតពូជត្រង់ត្រង់រហូតហើយបើពូជកាច់កែពូជស្លូតខ្លះទៅអំដាស់ទៅកែទេមកពូជកាច់តាគាត់ផាត់ហើយផាត់ពូជគ្នាដុំដូរខ្លះទៅមែនទេយងណោះអើបើពូជកាច់អត់ចេះទៅហើយស្រាប់តែអើហៀនទៅស្អីកាខ្វល់កាអត់មានចេះអខផងណាកុំឲ្យខូចពូជដុំដូរខ្លះទៅអភិវឌ្ឍពូជនឹងឲ្យល្អឡើងវិញមកមែនទេញោមណោះមែនមែនញោមណោះតាមហើយហកគុំទៅគុំទៅតាមពូជនឹងពូជនឹងកាប់ពីមុនចោលយើងបាច់ធានទេធ្វើចោលទៀតដល់អាហ្នឹងផ្លូវអាក់ទេធ្វើម៉េចឲ្យវាស្ដារវងតកូននឹងឲ្យវាពុះកាលណាពូជពុះវងតកូនពុះរស់នៅក៏រៀងសក់ស្រួលមែនទេញោមណោះតែបើតាសុយពូជចេះបាននិយាយច្រើនតែមកស្ដាប់លោកទេនឹងរៀងអៀនអៀនអៀនណាម៉េចទេយើងនិយាយចឹងណាញោមរៀងអៀនអៀនខ្លះគេដឹងរឿងពូចែងមិនល្អតែញោមណោះបើនេះនិយាយស្រុកគេដល់តយើងអត់មានទេនិយាយនៅកាពាំងចង្ការឯនោះទេដល់ម្លេចដល់ទៀភ្លើងហ៎តែយើងនិយាយនេះអត់ទេនេះសារល្អទាំងអស់ហ្នឹងនៅលោកគ្រូក្នុងសូគេឡើងណាំអើយើងនិយាយហ្នឹងនិយាយចឹងបើឧទាហរណ៍ថាមានរឿងអាស្រូវពូជមួយមកដល់រោងបោះរៀងទៀងទៀងវាដូចខ្មាំងគេហ្នឹងចឹងកូនទាំងឡាយមានកតាបកិច្ចរក្សាវងតកូលហ្នឹងឲ្យបានល្អណាយងណោះតែណាឲ្យបានល្អឲ្យបានពងពោះឲ្យសំជាអ្នកដឹកនាំពូជពូជពងវងតកូលលើកស្ទួយកុំឲ្យពូជយើងធ្លាក់ចុះទៀតចឹងទៅអ្នកប្រាជ្ញសពរងលោកសរសើរថាបុគ្គលហ្នឹងប្រសើរឃើញទេញោមទីម៉ានឯនេះដល់មកទីម៉ានទីទីបាយទី4សទ្ធោមានសទ្ធាម្ដងកិនសទ្ធាចេះជឿកម្មផលណាញោមណាអាណានមានគុណតោអនបាក៏ត្រកល្អអមតែនឹងកើតមកអាណាក៏មិនគោរពអាហ្នឹងបងមែនទេញោមណាតែមានសទ្ធាជឿជឿគុណបរតនៈត្រៃឯងមើលដែរណាសទ្ធាហ្នឹងមើលកម្មផលច្បាស់ដែរណាបើម៉ែបើឪកាន់ពុទ្ធសាសនាកូនហ្នឹងទៅរៀនកាន់តាំងបើម៉ែសុំសិលកូនហ្នឹងទៅរៀនសិលដែរទៅរៀនបដាបដាទៅហើយបើម៉ែឪអ្នកធ្វើទៀនទេកូនណាស់រៀនធ្វើទៀនដែរទៅហើយបើម៉ែឪអ្នកចូលបងបាធ្វើណែចូលបងធ្វើផ្លូវធ្វើអីទេរៀនតាមគាត់ទៅហើយបើម៉ែឪអ្នកត្រត្រពុទ្ធសាសនារៀនទៅអមតែម៉ែឪពុទ្ធសាសនាទៅចូលសាសនាផ្សេងទៀតហ៎ហើយមកមើលងាយម៉ែឪវាទៅទៅម៉ែឯងល្ងងល្ងងឆោតនោះឆោតកាន់ពុទ្ធសាសនាអត់ទៅប្រយោជន៍មានមិនថឹកណាញោមអើចឹងយើងនេះយើងកតាបកិច្ចមានសធិបបតវេជាមួយគាត់ដោយបញ្ញារបស់យើងយល់ប៉ុន្តែគុណទោសព្រះពុទ្ធសាសនាអត់មាននិយាយរឿងអីផ្សេងក្រៅពីគុណទោសទេតែតែកម្មផលឯងមើលខ្លួនឯងដឹងហ៎ហើយឯងបានខ្ញុំក្រមើលខ្លួនឯងដឹងហ៎មែនទេញោមណាហើយឯងបែក79អស់ដៃ2ជើង2នៅគ្នាហើយឯងបានពេញទៀតហើយឯងបានខ្ញុំក្រមកវិស័យអើចិត្តក៏ឲ្យហេតុអីខ្ញុំនឹងប្រឹងដែរតែក៏វាមិនបានដូចគេហេតុអីរូបរាងខ្ញុំហេតុអីមិនដូចគេខ្ញុំហេតុអីក៏ឈឺច្រើនម្ល៉េះគេមានពជា
ខ្ញុំហេតុអីបានកូនមកសុទ្ធអាកតញ្ញូគេវិញក៏បានមកសុទ្ធអាកតញ្ញូខ្ញុំមានបងតែបងដែលចេះស្រឡាញ់ខ្ញុំសោះខ្ញុំរហូតជួបខ្ញុំរហូតខ្ញុំមានប្អូនដែរហើយឯប្អូនមិនចេះស្រឡាញ់ខ្ញុំសោះខ្ញុំរហូតជួបខ្ញុំរហូតខ្ញុំមានប្តីដែរហើយឯប្តីគេឯស្រឡាញ់ប្រពន្ធម្ល៉េះអោប្តីអញឯងមានអញទៅមានស្រីទៀតយ៉ាប់ឬយ៉ាប់ម្ល៉េះលោកនេះលោកមែនតើគឺប្រសពតើណាយហុំណាចឹងយើងពិចារណាមើលបងតាមគុណទោសបាទតែយើងបានតែខោសំរុងហើយមកពីយើងអន់ពីដេកអញ្ចឹងគួរធ្វើបន្តបន្តមែនទេញោមណាទី5 3ផ្លៃសៃលសាំបាណោអរិបូដល់សិលផងណាញោមណាចេះសំសិលចេះធ្វើសិលផងបានទៅសំរុងសឹកខែផ្លៃតែ5យ៉ាងនេះបាទបុគ្គលធ្វើល្អហើយប្រសើរហើយជាទីរងអានជាទីត្រេកអរជាទីសរសើររបស់អ្នកសពបុរសលះលោកនេះទៅកាន់លោកអាមុខនឹងទៅខាងសួគ៌ដូចគេលើកយកដាក់អញ្ចឹងណែយោរួចហើយបុគ្គលដែលមានធម៌ខាងយ៉ាងនេះលះអត្តភាពពីនេះទៅស្លាប់ទៅទៅកាន់ខាងសួគ៌ដូចគេលើកយកដាក់អញ្ចឹងចង់ហ៎ចង់ហ៎ចង់អើសូមឲ្យបានសពទាំងអស់គ្នាអញ្ចឹងទៅណាញោមណាអើសូមអនុមោទនាណ៎ចប់ល្មមប៉ុណ្ណឹងចប់ណ៎ការសម្ដែង